ប្រជាពលរដ្ឋខ្មែរជាច្រើនប្រកាសជាធ្លាប់បានឮឈ្មោះហ៊ូនឹមជាបន្តបន្ទាប់មកហើយបើទោះបីជាពុំទាន់ស្គាល់មុខក៏ដោយតាំងពីសម័យទសវត្សរ៍ទី60មកម្លេះពលគឺនៅក្នុងសម័យសង្គមរាស្ត្រនិយមរបស់អតីតព្រះមហាវីរៈក្សត្រសម្ដេចនរោត្តមសីហនុហ៊ូនឹមធ្លាប់កាន់តំណែងខ្ពស់ខ្ពស់មួយចំនួនក្នុងនោះមានជាអាចតំណែងធ្វើជាតំណាងរាស្ត្រនិងជាសមាជិកគណៈកម្មាធិការកែគម្រោងសេដ្ឋកិច្ចហើយមានពេលមួយហ៊ូនឹមបានឡើងឈានដល់អនុប្រធានរដ្ឋសភាទៀតផងប៉ុន្តែមួយរយៈកាលក្រោយមកគឺនៅក្នុងឆ្នាំ1967ហ៊ូនឹមបានរត់ចូលព្រៃដូចខៀវសំផនដើម្បីធ្វើការបដិវត្តខ្មែរក្រហមនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យប្រភពមួយបាននិយាយថាថ្មីត្បិតតាហ៊ូនឹមបានចូលរួមនៅក្នុងចលនាខ្មែរក្រហមក៏ដោយក៏មានព័ត៌មានមួយបានលើកឡើងថាហ៊ូនឹមគឺជាអ្នកប្រឆាំងមេដឹកនាំខ្មែរក្រហមដែលសុំឲ្យប្រជាជាតិបើកទីផ្សារសេរីនិងសុំឲ្យចាយលុយដូចជាបកកុម្មុយនីសម៉ាក់លេនីនផងដែរលោកសុខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថ្មីៗនេះថាហ៊ូនឹមបានប្រឆាំងពលពតដែលពលពតគ្រប់គ្រងគំនិតខៀវសំផនផងដែរដែលបានចោទពីបទខ្សែរយៈ CIA និងចោទថាប្រឆាំងពលពតចង់បង្កើតបកថ្មីទៅលើលោកហ៊ូនឹមនេះអំពីជីវិតរបស់លោកហ៊ូនឹមឈ្មោះកំណើតដែលពុករបស់លោកដាក់ឲ្យគឺហ៊ូនឹមក៏ប៉ុន្តែនៅពេលដែលគាត់ចូលបម្រើបដិវត្តឲ្យពួកខ្មែរក្រហមគាត់បានបង្កើតឈ្មោះថ្មីមួយទៀតឈ្មោះថាភះហ៊ូនឹមកើតនៅឆ្នាំ1930ត្រូវនឹងឆ្នាំមមីនៅឃុំមានស្រុកព្រៃឈរខេត្តកំពង់ចាមឪពុករបស់គាត់មានឈ្មោះតាហ៊ូគាត់បានអាយុ6ឆ្នាំឪពុកបានស្លាប់ចោលគាត់រស់នៅជាមួយម្ដាយដែលមានឈ្មោះថាសូនដែលម្ដាយរបស់គាត់រកស៊ីធ្វើអាកោលក់ក្រោយមកការរកស៊ីចិញ្ចឹមជីវិតកូនទាំងពីររបស់គាត់មានការលំបាកពេកនិងម្យ៉ាងទៀតជីវភាពរបស់គាត់រស់នៅជាមួយគេធ្វើម្ដាយរបស់គេបង្ខំយកប្ដីថ្មីមួយទៀតដើម្បីជួយទ្រទ្រង់ជីវភាពគ្រួសារដ៏ទុរគតនោះប៉ុន្តែឪពុកចុងចិត្តមិនបានម្ដាយរបស់ហ៊ូនឹមក៏បានយកហ៊ូនឹមទៅផ្ញើជាមួយនឹងលោកសង្ឃហើយលោកបានជួយចិញ្ចឹមបីបាច់ឲ្យបានរីសតនៅពេលមានអាយុ20ឆ្នាំពលគឺនៅក្នុងឆ្នាំ1950ហ៊ូនឹមក៏បានមកទីក្រុងភ្នំពេញរៀបការប្រពន្ធម្នាក់ដែលមានឈ្មោះថាវ៉ាឡានហើយយៀនមានស្រុកកំណើតនៅឃុំទន្លេបិតខេត្តកំពង់ចាមក្រោយរៀបការបានមួយឆ្នាំនឹមបានត្រូវគេឲ្យធ្វើជាគ្រូបង្រៀននៅអនុវិទ្យាល័យថុកអុកនៅកម្ពុជាបុត្រមួយឆ្នាំក្រោយមកទៀតនឹមបានទៅរៀនបន្ថែមនៅវិទ្យាស្ថានច្បាប់និងសេដ្ឋកិច្ចនឹងបានចូលក្របខ័ណ្ឌក្រសួងមហាផ្ទៃធ្វើជាអ្នករៀបរៀងឯកសារជំនួសក្របខ័ណ្ឌក្រមការនៅឆ្នាំ1955នឹមបានអាហារូបករណ៍ទៅរៀននៅសាលានៅយីប្រទេសបារាំងរហូតដល់ឆ្នាំ1957ទទួលបានអនុបណ្ឌិតច្បាប់នៅទីនោះមកដល់ឆ្នាំ1961ហ៊ូនឹមត្រូវបានសម្ដេចនរោត្តមសីហនុតែងតាំងធ្វើជាសមាជិកគណៈកម្មាធិការកែតម្រង់សេដ្ឋកិច្ចនៅឆ្នាំ1966ហ៊ូនឹមបានចាប់ឆ្នោតជាតំណាងរាស្ត្រប្រចាំមណ្ឌលជ្រៃវៀនស្រុកព្រៃឈរខេត្តកំពង់ចាមធ្វើជាតំណាងរាស្ត្របានជាង1ឆ្នាំនៅថ្ងៃទី7ខែតុលាឆ្នាំ1967ហ៊ូនឹមបានភៀសខ្លួនចូលព្រៃទាំងប្រពន្ធរបស់គាត់ដែលមានផ្ទៃពោះកូនទី4ចំនួន8ខែនៅក្នុងរបបប៉ុលពតនោះហ៊ូនឹមត្រូវបានគេចាត់ឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងការមន្ទីរក33ពីមុននោះមកគេប្រមាណនឹងថាអង្គការថ្នាក់លើតាមដានហ៊ូនឹមយ៉ាងណានោះទេ
ហើយក៏ពុំមានព័ត៌មានបែកធ្លាយឲ្យដឹងមុនថាហ៊ុននឹមជាសត្រូវអង្គការទៅលើចំណុចអ្វីឡើយប៉ុន្តែព័ត៌មានខ្លះថាហ៊ុននឹមច្រើនចំទាស់នឹងបញ្ហាមិនឲ្យមានសហករឬត្រូវឲ្យមានការចាយលុយប៉ុន្តែស្រាប់តែស្ងាត់ស្ងាត់គឺនៅថ្ងៃទី10ខែមេសាឆ្នាំ1977ហ៊ុននឹមត្រូវបានសមាមិត្តប៉ង់បញ្ឆោតតាមទូរស័ព្ទហើយឲ្យគាត់មកធ្វើការជាមួយនឹងអង្គការដោយរៀបចំកម្មវិធីផ្សាយបនខូប17មេសាកំពុងតែធ្វើការបានមួយសន្ទុះគាត់ក៏ត្រូវចាប់ខ្លួនដោយចោទថាជាខ្សែរយៈរបស់ CIA និងចង់បង្កើតបាក់ថ្មីនៅក្នុងថ្ងៃដដែលនោះហ៊ុននឹមត្រូវបានគេបញ្ជូនទៅឃុំឃាំងនៅក្នុងគុកទួលស្លែងហើយត្រូវគេសួរចម្លើយភ្លាមៗនៅក្នុងថ្ងៃនោះតែម្ដងនៅក្នុងពេលដែលគេចាប់ខ្លួននោះហ៊ុននឹមបានត្អូញត្អែប្រាប់គេថាគាត់មានជំងឺថ្លើមធ្ងន់ធ្ងរហើយសូមអង្វរគេកុំឲ្យចងច្រវាក់ជើងគាត់នៅក្នុងការសួរចម្លើយដំបូងៗហ៊ុននឹមបានឆ្លើយប្រាប់ថាគាត់ពុំមែនជាខ្សែរយៈរបស់ CIA ឬក៏ក្បត់ចង់ទៅបង្កើតបាក់ថ្មីអ្វីនោះទេយ៉ាងណាក៏ដោយគាត់ត្រូវបានគេធ្វើតនកម្មដោយឈ្មោះប៉ុនវាយគាត់ដើម្បីសួរចម្លើយឲ្យដូចនៅពេលដែលរងការធ្វើទុកទោសយ៉ាងខ្លាំងហ៊ុននឹមក៏បានឆ្លើយយ៉ាងក្បោះក្បាយដែលអង្គការចង់បានគឺថាបានក្បត់បាក់បើទោះបីជានៃនៃការសារភាពរបស់ហ៊ុននឹមចង់លើកឡើងថាគាត់ពុំបានក្បត់ក៏ដោយទោះបីជាហ៊ុននឹមឆ្លើយអ្វីដែលបាក់ចង់បានថាឲ្យក្បត់បាក់និងសូមអង្វរឲ្យទុកជីវិតក៏ដោយក៏នៅទីបំផុតហ៊ុននឹមបានទទួលវាសនាមិនខុសពីអ្នកតោដតីទៀតដែរគឺត្រូវកំទេចចោលនៅថ្ងៃទី6ខែកក្កដាឆ្នាំ1977នោះទៅសូមរំលឹកថាយោងតាមឯកសារមជ្ឈមណ្ឌលឯកសារនៃកម្ពុជាបានបង្ហាញឲ្យឃើញថានៅពេលដែលគេចាប់ខ្លួនហ៊ុននឹមពួកខ្មែរក្រហមក៏បានទៅសួរចម្លើយសមាមិត្តនារីវ៉ាឡានដែលជាភរិយារបស់គាត់ស្ដីអំពីរឿងជំវិញជីវិតហ៊ុននឹមនេះដែរតាមសំណេរដើមរបស់ប្រពន្ធគាត់បានឆ្លើយពីការងារប្តីរបស់គាត់ថាជាមនុស្សដែលកើតមកពីវណ្ណៈអធនក្រីក្រស្អប់វណ្ណៈជាជនហើយស្មោះត្រង់ចំពោះអង្គការទាំងពីរអ្នកប្តីប្រពន្ធគ្រប់ពាក្យដែលប្រពន្ធរបស់ហ៊ុននឹមបានប្រាប់ទៅកម្មាភិបាលខ្មែរក្រហមគាត់បានហៅអង្គការថាជាឪពុកម្ដាយហើយរូបគាត់គឺជាកូនអង្គការទោះបីប្រពន្ធឆ្លើយការពីប្តីយ៉ាងណាក៏ដោយក៏ឯកសារនោះពុំបាននិយាយទៅដល់ការសម្លាប់ប្រពន្ធរបស់ហ៊ុននឹមនោះដែរគេពុំដឹងថាប្រពន្ធហ៊ុននឹមរស់នៅឬត្រូវបានគេសម្លាប់នៅឡើយនោះទេប៉ុន្តែព័ត៌មានពីម្ចាស់ភោជនីយដ្ឋានមួយបានដឹងថាហ៊ុននឹមមាននៅសេសសល់កូនប្រុសម្នាក់នៅរស់រានមានជីវិតនៅឡើយកំពុងប្រកបរបរអាជីវកម្មបើកឡានដឹកដីឲ្យគេនៅខេត្តបន្ទាយមានជ័យប្រជាពលរដ្ឋខ្មែរជាច្រើន